អ្នកទាំងអស់គ្នានេះគឺជាកសិដ្ឋានចិញ្ចឹមសត្វអមលមួយកន្លែងនៅឯប្រទេសវៀតណាមប្រិយប្រពន្ធគាត់ពីរនាក់ដែលទើបនឹងរៀបការថ្មីថ្មោងគាត់អត់ទាន់មានមុខរបរដើម្បីប្រកបចិញ្ចឹមជីវិតនោះទេគាត់ក៏សម្រេចចិត្តចិញ្ចឹមអមលដោយសារតែគាត់មើលឃើញទីផ្សារខ្ពស់ដូច្នេះគាត់ក៏បានសម្រេចចិត្តនៅចិញ្ចឹមអមលទាំងពីរនាក់ប្រិយប្រពន្ធតែម្ដងហើយសត្វអមលនេះបើយើងមើលមែនទែនទៅគឺវាអត់តិចម្ចាស់ខ្លួនឯងទេអ្នកទាំងអស់គ្នាដូចជាវាស្គាល់ម្ចាស់តែម្ដងហើយបើយើងមើលទៅសត្វអមលនេះបើតាមដែលយើងដឹងណាគឺជាប្រភេទសត្វមួយដែលមានពឹសខ្លាំងបើសិនជាវាខ្ទេចគឺធ្វើឲ្យយើងពើតហើយអាចបង្កឲ្យយើងគ្រុនក៏អាចថាបានព្រោះសត្វនេះធំធំណាស់សត្វអមលនេះនៅក្នុងកសិដ្ឋានរបស់គាត់ហ្នឹងគឺគាត់ចិញ្ចឹមបានកាក់កបមែនទែនដោយសារតែមានការមើលថែបានដិតដល់ពីអ្នកប្តីប្រពន្ធគាត់បានជោគជ័យនៅក្នុងអាជីពមួយជាអ្នកចិញ្ចឹមសត្វអមល។